ន្ធនារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាកម្ពុជា Live វិទ្យាស្ថានបណ្ដា271ពិភពបណ្ដុះបណ្ដាជំនាញភាសាអង់គ្លេសសម្រាប់លោកអ្នកបាទទូរទស្សនិកជនដែលកំពុងតាមដានទស្សនាទូរទស្សន៍ CNC ជាទីគោរពបាទកម្មវិធីសន្តិនិកសេដ្ឋកិច្ចតាមផ្សាយជូនរៀងរាល់ចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រនៅវេលាម៉ោង 3:30 នាទីរសៀលហើយចាក់ផ្សាយឡើងវិញនៅវេលាម៉ោង 8:30 នាទីយប់បាទថ្ងៃនេះជាថ្ងៃច័ន្ទតាមសប្តាហ៍ហើយវាគ្មិនដែលកំពុងតាមគួយក្នុងបន្ទប់ផ្សាយផ្ទាល់ជាមួយខ្ញុំបាទនៅពេលនេះគឺលោកស៊ីមនារ៉ាដែលជាគ្រូបណ្ដុះបណ្ដាលមជ្ឈមណ្ឌលវឹកវើដែលហៅកថា SPS ហើយក៏ជានាយកក្រុមហ៊ុនស៊ីមនារ៉ា International ផងដែរហើយកាលពីសប្តាហ៍មុនៗកាលពីថ្ងៃច័ន្ទគីសប្តាហ៍មុនលោកស៊ីមនារ៉ាបានឡើងនៅក្នុងកម្មវិធីនេះចំនួន2ដងនិយាយទៅលើប្រធានបទការកំណត់គោលដៅនិងការប្រែក្លាយគោលដៅដែលខ្លួនបានកំណត់ក្នុងចិត្តឲ្យក្លាយទៅជាការពិតជាក់ស្ដែងបាទជំរាបសួរលោកស៊ីមនារ៉ាបាទបាទសូមរំលឹកឡើងវិញកាលពីសប្តាហ៍មុនណាបាទហ្នឹងអ្វីដែលលោកបានមានប្រសាសន៍ហើយបងប្អូនទស្សនិកជនក៏បានជួបខ្ញុំហើយក៏គាត់បានចាំនៅអ្វីដែលលោកតារាបាននិយាយកាលពីថ្ងៃអង្គារសប្តាហ៍មុនហ្នឹងណាបាទគាត់លើកឡើងថាត្រូវតែដឹងខ្លួនយើងហ្នឹងថាត្រូវតែមានគោលដៅឲ្យច្បាស់នៅក្នុងឆាកជីវិតព្រោះអីជីវិតយើងកើតមកត្រូវស្លាប់ទៅវិញប៉ុន្តែមុននឹងស្លាប់នឹងត្រូវកំណត់គោលដៅឲ្យច្បាស់ហើយសម្រេចគោលដៅដុំកំពួនដកកំពួនដុំកំពួនដែលយើងចង់បាននោះណាបាទហើយនៅពេលដែលយើងកំណត់គោលដៅច្បាស់ហើយសួរសំណួរឲ្យបានច្រើនសំណួរថាហេតុអ្វីបានជាយើងចង់បានគោលដៅនោះបាទសួរសំណួរឲ្យបានកាន់តែច្រើនកាន់ល្អថាហេតុអ្វីបានយើងចង់បានអីចឹងទៅហើយលោកមានប្រសាសន៍ថានេះខ្ញុំរំលឹកឡើងវិញអូខេបាទថាបើយើងកំណត់គោលដៅហើយយើងសួរហេតុអ្វីយើងចង់បានហើយយើងត្រូវតែមានភាពជឿជាក់ថាយើងនឹងសម្រេចបានគោលដៅនោះ 100% ដោយមិនគិតអំពីឧបសគ្គអ្វីនៅពេលខាងមុខនោះទេត្រូវតែមានភាពជឿជាក់បើថាបញ្ឆេះកម្លាំងជឿជាក់ជាប្រចាំបាទហើយត្រូវបង្កើតប៉ុន្តែបើមានភាពជឿជាក់ប៉ុន្តែខ្វះយុទ្ធសាស្ត្រត្រូវមានអត់ក៏អត់បានសម្រេចដែរត្រូវមានយុទ្ធសាស្ត្រជីវិតដើម្បីសម្រេចគោលដៅនោះថែមទៀតបន្ទាប់ពីមានយុទ្ធសាស្ត្រជីវិតហើយត្រូវតែធ្វើសកម្មភាពឲ្យបានជាប់លាប់ជាប្រចាំឲ្យបានជាប់លាប់ជាប្រចាំបាទដោយមានវិន័យក្នុងខ្លួនបាទថែមបាទហើយកុំភ្លេចបញ្ជ្រាបអាគោលដៅនឹងឲ្យនៅក្នុងអនុសម្បជញ្ញៈរបស់ខ្លួននឹងជាប្រចាំបាទបាទអញ្ចឹងគឺថាឃើញសិតតែចំណុចសំខាន់សំខាន់បាទតែថ្ងៃនេះលោកស៊ីមនារ៉ាអាចមានអ្វីបន្ថែមលើនឹងទៀតទេដើម្បីឲ្យគោលដៅនឹងកាន់តែឆាប់សម្រេចឲ្យកាន់តែលឿនមែនតើណាបាទអូខេលោកជួនទូថ្ងៃនេះសូមលោកស្រីប្រិយមិត្តបងប្អូនជួនរួមជាតិទាំងអស់តាមដានកិច្ចពិភាក្សាបន្តប៉ុន្តែមុននឹងចូលទៅស៊ីចម្រើនបន្ថែមនោះគឺខ្ញុំអត់ដឹងទេថាលោកស្រីចង់ចាំបានប៉ុន្មានទៅលើការអធិប្បាយរបស់ខ្ញុំកន្លងមកប៉ុន្តែថ្ងៃនេះមុនពេលដែលចាប់ផ្ដើមនេះអនុញ្ញាតឲ្យខ្ញុំផ្ដាំផ្ញើទៅដល់លោកស្រីប្រិយមិត្តបងប្អូនជួនរួមជាតិទាំងអស់ដែលកំពុងតាមដាននេះថាការសម្រេចគោលដៅនៅក្នុងជីវិតជារឿងដែលអាចធ្វើទៅបានជារឿងដែលអាចធ្វើទៅបាននេះជាប្រព័ន្ធជំនឿមួយដែលយើងត្រូវបណ្ដុះព្រោះហើយកន្លងមកនេះបើសិនណាជាលោកស្រីមិនទាន់បានសម្រេចគោលដៅដែលយើងបានកំណត់នោះទេមិនមែនមានន័យថាលោកស្រីមិនមានសមត្ថភាពនោះទេមិនមានសមត្ថភាពនោះទេបាទសូមស្ដាប់បងខ្ញុំបងនៅច្បាស់មិនមែនមានន័យថាខ្លួនយើងនឹងមិនមានសមត្ថភាពនោះទេគ្រាន់តែរយៈពេលកន្លងមកយើងមិនដឹងថាធ្វើយ៉ាងម៉េចបាទគ្រាន់តែយើងមិនដឹងថាធ្វើយ៉ាងម៉េចតែប៉ុណ្ណោះឯងការសម្រេចគោលដៅក្នុងជីវិតប្រៀបបានទៅនឹងអ្វីដែលខ្ញុំលើកពីសប្តាហ៍មុនថាយើងដូចជាការដែលយើងប៉ុនប៉ងបើកទូដែកមួយដែលមានប្រើកូនសោនិងលេខសម្ងាត់យើងត្រូវការកតាទាំងពីរហ្នឹងយើងត្រូវការទាំងកូនសោយើងត្រូវការទាំងលេខសម្ងាត់ជួនកាលយើងមានកូនសោតែខ្វះលេខសម្ងាត់យើងមានលេខសម្ងាត់ខ្វះកូនសោអញ្ចឹងបើសិនណាជាយើងមានទាំងពីរនោះមានន័យថានរណាក៏អាចបើកទូដៃនឹងបានដែរមិនមែនខ្ញុំឬមិនមែនអ្នកដែលគាត់កំពុងទទួលបានជោគជ័យនោះគាត់ជាមនុស្សពិសេសអស្ចារ្យណានោះទេនរណាក៏អាចបានដែររួមទាំងលោកស្រីដែលកំពុងតាមដានស្ដាប់ផងដែរដូច្នេះការធ្វើអត្ថាធិប្បាយរបស់ខ្ញុំក្តីកម្មវិធីបណ្ដុះបណ្ដាលដែលខ្ញុំបណ្ដុះបណ្ដាលរយៈពេលកន្លងមកតាំងពី2006មកក្តីនេះ
គឺអាចមានចំណែកផ្ដល់ឲ្យលោកលោកស្រីនៅគុណលឹះឬនៅកូនសោនឹងនៅក្នុងការដែលយើងអាចយកទៅប្រើប្រាស់បានដើម្បីសម្រាប់នៅគោលដៅរៀងៗខ្លួនថ្ងៃនេះខ្ញុំចង់លើកយកចំណុចសំខាន់មួយចំណុចសំខាន់មួយដែលមនុស្សភាគច្រើនខកខានមិនបានយកចិត្តទុកដាក់ហើយដែលមនុស្សភាគច្រើនរួមទាំងខ្ញុំពីមុនមកផងដែរមិនបានសិក្សានៅឯសាលានៅក្នុងការសម្រេចគោលដៅក្នុងជីវិតរបស់យើងនេះយើងត្រូវប្រើនៅឥទ្ធិពលមួយយ៉ាងដែលឥទ្ធិពលនោះគឺលើសពីចំណេះដឹងជំនាញដែលយើងរៀននៅសាលាទៅទៀតគឺឥទ្ធិពលនៃច្បាប់នៃការស្រូបទាញភាសាអង់គ្លេសថា the power of the law of attraction ឥទ្ធិពលនៃច្បាប់នៃការស្រូបទាញបាទច្បាប់នៃការស្រូបទាញនេះគឺវាជាច្បាប់របស់ចក្រវាលជាច្បាប់របស់ធម្មជាតិមួយដែលមានសុពលភាពចំពោះមនុស្សគ្រប់គ្នាសូម្បីតែលោកលោកស្រីជឿលើខ្ញុំនិយាយក្តីមិនជឿក្តីតែយើងទាំងអស់គ្នាកំពុងតែរងនៅឥទ្ធិពលនៃច្បាប់នៃការស្រូបទាញហ្នឹងឧទាហរណ៍ថាដូចជាច្បាប់របស់ទំនាញផែនដីច្បាប់របស់ទំនាញផែនដីយើងអាចយើងមើលឃើញទំនាញផែនដីយើងមើលអត់ឃើញទំនាញផែនដីប៉ុន្តែវាមានអាទំនាញហ្នឹងអញ្ចឹងយើងរងទទួលរងនៅទំនាញផែនដីហ្នឹងអញ្ចឹងច្បាប់នៃការស្រូបទាញនេះប្រៀបបានទៅនឹងច្បាប់របស់ទំនាញផែនដីហ្នឹងដូចគ្នាអញ្ចឹងច្បាប់នេះគេនិយាយថាមនុស្សយើងនេះទាំងលោកលោកស្រីទាំងខ្ញុំគ្រប់គ្នានេះស្រូបទាញចូលមកក្នុងជីវិតរបស់ខ្លួនឯងនេះស្រូបទាញចូលមកក្នុងជីវិតរបស់ខ្លួនឯងនេះនៅវត្ថុនៅរបស់នៅទ្រព្យសម្បត្តិសម្ភារៈនៅឱកាសនៅមនុស្សអវ័យក៏ដោយដែលវាស៊ីគ្នាជាមួយនឹងព្រៃកង់នៃការគិតរបស់មនុស្សយើងបាទលោកជួនធូតាមអ្វីដែលខ្ញុំនិយាយតន់ថារាល់ថ្ងៃនេះទោះបីតាឥទ្ធិពលនៃច្បាប់នៃស្រូបទាញនេះគឺយើងមនុស្សយើងគ្រប់គ្នានេះជាអ្នកស្រូបទាញចូលមកក្នុងជីវិតរបស់យើងនេះនៅរបស់ទ្រព្យសម្បត្តិសម្ភារៈលុយកាក់ទ្រព្យសម្បត្តិឱកាសនៅក្នុងការរកប្រាក់ចំណូលឬធនធានមនុស្សក្តីនេះអ្វីក៏ដោយនេះយើងជាអ្នកស្រូបទាញចូលមកបាទដែលវត្ថុរបស់ទាំងអស់នោះនឹងវាមានវាស៊ីគ្នាជាមួយនឹង frequency នៃការគិតរបស់មនុស្សយើងអញ្ចឹងពាក់ព័ន្ធទៅនឹង frequency ការគិតរបស់មនុស្សយើងនេះមាន frequency មានការគិតមានអាយ៉ាងហៅថា vibration មានរំញ័រមាន frequency របស់វាអ្វីដែលយើងគិតអ្វីដែលយើងផ្ដោតវានឹងផ្សាយភាយទៅខាងក្រៅរួចហើយវាតាក់ទាញចូលមកក្នុងជីវិតរបស់យើងវិញណាអ្វីក៏ដោយដែលស៊ីគ្នាជាមួយនឹងអ្វីដែលយើងគិតដូច្នេះសួរថាបើសិនជាលោកជនធូលោកលោកស្រីយល់អំពីច្បាប់នៃការស្រូបទាញនេះសួរថាតើនៅយើងយកមកប្រើប្រាស់យ៉ាងម៉េចដើម្បីសម្បាច់នៅគោលដៅរបស់យើងបាទឥឡូវនិយាយច្បាប់ស្រូបទាញហ្នឹងអាហ្នឹងគេមានប្រមាណមាត្រាដែរច្បាប់ហ្នឹងហើយអាចទៅរោបានកន្លែងណាច្បាប់ហ្នឹងយើងអាចរោបានបាទព្រោះថតតែច្បាប់គេគិតជាមាត្រាហើយគេត្រូវពិតជាមានគេលក់ឲ្យកន្លែងហ្នឹងលក់ច្បាប់ហើយបាទហើយអញ្ចឹងអាចព្រោះធម្មតាយើងស្រូបដូចធូលីអញ្ចឹងយើងបូមធូលីណាបាទយើងត្រូវការភ្លើងបាទត្រូវការប្រដាប់បូមធូលីដើម្បីស្រូបធូលីនោះមកប៉ុន្តែឥឡូវនេះលឺថាមានលោកតារាមានប្រសាសន៍ថាមានច្បាប់ស្រូបទាញទៀតអញ្ចឹងច្បាប់ស្រូបទាញហ្នឹងអត់មានចំណាយដើមទុនទេអត់មានចំណាយដើមទុនទេហើយលោកជួនធូក៏កុំព្រួយបារម្ភអំពីថាមេត្រាឬមួយក៏ស្រូបដូចបូមធូលីដីអីកុំគិតដល់វែងឆ្ងាយពីព្រោះវាមិនស្មុគស្មាញដល់ម្លឹងនោះទេអ្វីនៅក្នុងជីវិតរបស់យើងនេះមានភាពសាមញ្ញបំផុតប៉ុន្តែការគិតរបស់មនុស្សយើងដែលមានធ្វើឲ្យវាមានភាពស្មុគស្មាញអ្វីដែលចង់ឲ្យលោកលោកស្រីគាត់យកទៅអនុវត្តបានយកទៅប្រើប្រាស់បាននៅក្នុងជីវិតនោះគឺឲ្យគាត់ដឹងថាអ្វីដែលយើងគិតយើងនឹងទទួលបានមកអូបើធម្មតាអ្នកណាក៏គិតដែរប៉ុន្តែធ្វើម៉េចដើម្បីឲ្យវាស្រូបខ្លាំងបាទអញ្ចឹងការដែលយើងបន្តផ្ដោតទៅលើអ្វីដែលយើងចង់បានបាទព្រោះធម្មតាកម្លាំងស្រូបកម្លាំងទំនាញផែនដីកាលណាយើងចុះកាន់តែជិតផែនដីទំនាញកាន់តែខ្លាំងកាលណាយើងឡើងទៅឆ្ងាយពីផែនដីទំនាញផែនដីកាន់តែស្រាលទៅស្រាលទៅបាទអញ្ចឹងលោកតារាមានប្រសាសន៍ថាវាដូចគ្នាអញ្ចឹងវាដូចយ៉ាងបាទដូចគ្នាអញ្ចឹងដើម្បីឲ្យវាស្រូបទាញខ្លាំងណាអាចមានវិធីសាស្ត្រយ៉ាងម៉េចទេបាទបាទដើម្បីឲ្យវាស្រូបទាញខ្លាំងតើតើយើងបដោតទៅលើវាខ្លាំងបដោតលើយ៉ាងម៉េចទៅបាទអញ្ចឹងដំបូងនេះគឺមុនពេលដែលចូលស៊ីជម្រៅនេះចង់ឲ្យលោកស្រីប្រិយមិត្តជនរួមជាតិរបស់យើងទាំងអស់នឹងយល់អំពីការគិតរបស់យើងសិនបាទបាទបាទការគិតរបស់យើងសិនចង់ឲ្យចាំថាការគិតរបស់យើងនេះវាមាន frequency
បាទមានព្រៃកង់ដូចញ័រនៅពេលវាផ្សាយទៅខាងក្រៅវាតាក់ទាញចូលមកវិញនៅអ្វីដែលវាស៊ីគ្នាជាមួយអ្វីដែលយើងគិតបាទចំនួនសួរថារាល់ថ្ងៃនេះគឺយើងគិតអ្វីបាទបាទការគិតរបស់មនុស្សភាគច្រើននេះវាคล้ายទៅជាទម្លាប់ដែលភាគច្រើនអញ្ចឹងខួរក្បាលរបស់មនុស្សយើងនេះយើងអាចគិតបានតែរឿងមួយក្នុងពេលម្ដងវិជ្ជមានឬអវិជ្ជមានអវិជ្ជមានបើសិនណាជាអ្វីដែលយើងផ្ដោតទៅលើការផ្ដោតយើងគិតអ្វីយើងទទួលបានលទ្ធផលហ្នឹងអញ្ចឹងបើសិនណាជាយើងមានទម្លាប់ផ្ដោតទៅលើអ្វីដែលអវិជ្ជមានអ្វីដែលយើងអត់ចង់បានបញ្ហាការលំបាកការស្មុគស្មាញការបាក់ទឹកចិត្តការបរាជ័យបើសិនណាជាយើងផ្ដោតទៅលើបញ្ហាទាំងអស់នោះយើងនឹងស្រូបទាញចូលមកវិញនៅក្នុងជីវិតរបស់យើងនៅបញ្ហាទាំងអស់នោះតែសួរថាគោលការណ៍ដែលខ្ញុំលើកឡើងមកនេះយើងយកមកប្រើប្រាស់យ៉ាងម៉េចគឺតម្រូវឲ្យក្នុងការសម្រេចនូវគោលដៅដែលយើងបានកំណត់គឺយើងត្រូវបង្វឹកខួរក្បាលរបស់យើងនេះបង្វឹកខ្ញុំប្រើពាក្យថាបង្វឹកហេតុអីបានត្រូវបង្វឹកបាទពីព្រោះបើសិនជាយើងមិនបង្វឹកទេវានឹងលោតទៅគិតអ្វីដែលយើងត្រូវបានកំណត់ឲ្យគិតពីអតីតកាលកន្លងមកអញ្ចឹងយើងត្រូវបង្វឹកខួរក្បាលរបស់យើងនេះឲ្យរៀនផ្ដោតតែទៅលើអ្វីដែលយើងចង់បានលោកជឿទូអ្វីដែលយើងចង់បានមិនមែនអ្វីដែលយើងអត់ចង់បាននោះទេបាទអញ្ចឹងបើសិនជាយើងមានគោលដៅមិនល្អគោលមិនតាន់មានគោលដៅឬក៏ការគិតរវើរវាយពីមុនមកនោះយើងត្រូវតែចាប់ផ្ដើមកំណត់គោលដៅឲ្យច្បាស់ឲ្យច្បាស់ល្អហើយផ្ដោតទៅលើវាបាទផ្ដោតកាន់តែខ្លាំងមានថាវាស្រូបមកកាន់កម្លាំងស្រូបកាន់តែខ្លាំងបាទផ្ដោតកាន់តែខ្លាំងសម័យឲ្យឃើញច្បាស់ឲ្យច្បាស់ណាហើយយើងបញ្ចូលអារម្មណ៍នៅពេលដែលយើងផ្ដោតទៅលើអ្វីដែលយើងចង់បាននោះមើលឲ្យឃើញរូបភាពអ្វីគេដែលយើងចង់បានពិតប្រាកដពេលនឹងឯងគឺច្បាប់នៃទំនាញនេះវាកាន់តែមានប្រសិទ្ធភាពកើនឡើងកាន់តែមានប្រសិទ្ធភាពកើនឡើងប៉ុន្តែច្បាប់នៃទំនាញនេះគឺវាមានប្រសិទ្ធភាពជាស្រេចទៅហើយចុះខ្ញុំចង់បញ្ជាក់បណ្ដាញបង្ហាញនោះបន្តិចសិនថាច្បាប់នៃទំនាញនេះវាមានប្រសិទ្ធភាពមានប្រសិទ្ធភាពតែហើយទោះបីជាលោកលោកស្រីមិនធ្វើក៏ដោយក៏ថ្ងៃនេះគឺយើងសូមទាញចូលមកក្នុងជីវិតរបស់យើងនឹងអីដែលយើងគិតនឹងដែរតែសំនួរធ្វើថានៅបើសិនណាជាយើងសូមទាញចូលមកក្នុងជីវិតរបស់យើងនៅលទ្ធផលប្រាក់ចំណូលទំនាក់ទំនងការងារដែលយើងអត់ចង់បាននោះមានន័យថាការគិតរបស់យើងកន្លងមកខុសគិតខុសបាទគិតទៅលើអស់ហ្នឹងបាននឹងចូលមកបាទអញ្ចឹងបើសិនជាយើងចង់សម្រេចគោលដៅថ្មីដែលយើងបានកំណត់នេះតោះតើយើងបង្វឹកខួរក្បាលរបស់យើងនោះឲ្យគិតទៅលើអាខួរលើអាចំណុចដែលយើងបានកំណត់គោលដៅដែលយើងបានកំណត់នេះអានេះគឺជាច្បាប់ជាគោលការណ៍សំខាន់នៅក្នុងការបំលែងពីក្តីសុបិននឹងគោលដៅរបស់យើងឲ្យខ្លាយទៅជាការពិតក្នុងដំណាក់កាលមួយទៀតដែលយើងពិភាក្សាថ្ងៃនេះលោកបាទបាទអញ្ចឹងគឺឧទាហរណ៍ឥឡូវសុំឧទាហរណ៍មួយឧបមាថាខ្ញុំចង់សម្រេចគោលដៅធ្វើអ្វីមួយអញ្ចឹងបាទឧទាហរណ៍អីគេបាទអីគេលោកជួនឧទាហរណ៍ថាខ្ញុំចង់ផលិតនៅទំនិញមួយអញ្ចឹងទៅបាទឲ្យល្អហើយឲ្យលក់នឹងឲ្យវាថាដាច់ពេញនិយមទំនិញហ្នឹងទំនិញអីគេបាទឲ្យច្បាស់ឧទាហរណ៍ជាកម្មវិធីសន្តិនិសេដ្ឋកិច្ចតែកំពុងនិយាយមួយលោកតារានេះបាទអញ្ចឹងលោកជួនឲ្យអ្នកមើលច្រើនឲ្យមានការគ្រប់គ្រងពេញមកប្រទេសតែម្ដងបាទអូខេអញ្ចឹងលោកជួនធូត្រូវផ្ដោតទៅលើកម្មវិធីហ្នឹងផ្ដោតទៅលើលទ្ធផលដែលលោកជួនធូចង់បានលោកជួនធូត្រូវរៀបរាប់ឲ្យច្បាស់អាហ្នឹងគឺវាក្នុងរូបរាងយ៉ាងម៉េចអីយ៉ាងម៉េចកម្មវិធីហ្នឹងវារបីយ៉ាងម៉េចអីយ៉ាងម៉េចអតិថិជនទស្សនិកជនគេគ្រប់គ្រងយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងយើងបន្តផ្ដោតទៅលើរកទៅលើលទ្ធផលដែលយើងចង់បានហ្នឹងយើងប្រើពេលខ្លះនៅពេលដែលយើងសម្រាកនៅផ្ទះយើងសម័យបាទរួចហើយគឺដាក់អារម្មណ៍បញ្ចូលទៅក្នុងហ្នឹងអាហ្នឹងគឺជាកិច្ចការតិចតួចដែលយើងទី1យើងបញ្ជ្រាបគោលដៅហ្នឹងចូលទៅក្នុងអនុសម្បញ្ញៈផងទី2គឺយើងពេលដែលយើងកំពុងតែប្រោតទៅលើវាពេលហ្នឹងឯងច្បាប់នៃទំនៀមហ្នឹងវាកើតឡើងមកវាទាញមកកើតឡើងដោយឯងដោយអរូបិយអរូបិយមើលអត់ឃើញដឹកដោយអរូបដោយយើងអ្វីដែលយើងមើលមិនឃើញមើលឃើញគឺវាតេទៀងមកដោយអត់កំបាំងបាទដោយអរូបិយដែលអ្វីដែលយើងមើលមិនឃើញដូចយើងបាញ់ Bluetooth អញ្ចឹងបាញ់ទៅវារត់ឯកសារទៅតែយើងមើលអត់ឃើញប៉ុន្តែវាកំពុងតែប្រតិបត្តិការដែលយើងមើលអត់ឃើញបាទអរគុណលោកតារាខ្ញុំសួរដូចយ៉ាងខុសតិចប៉ុន្តែសង្ឃឹមថាលោកតារាអាចឆ្លើយត្រូវមិនខុសទេអ្វីដែលលោកធូសួរគឺអ្វីដែលលោកធូឆ្ងល់បាទអញ្ចឹងខ្ញុំនឹងបកស្រាយតាមនឹងជូនអូខេបាទអរគុណខ្ញុំនឹងសាកសួរនៅវគ្គទី2ជាបន្តបាទសម្រាប់បន្តិចសិននៅពេលនេះបាទបាទទូរទស្សនិកជនយុតិគ្រប់ជួបគ្នាសារជាថ្មីហើយថ្ងៃនេះខ្ញុំក៏ដូចជាបងប្អូនបានដឹងពីអាចកំបាំងថ្មីមួយទៀតដែលតាមរយៈរបស់លោកស៊ីមណារ៉ាដែលបានលើកឡើងកាលពីវគ្គទី1គឺ
ឥទ្ធិពលនៃច្បាប់ស្រូបទាញបើដូចថាបើយើងគិតទៅលើអ្វីមួយហើយគិតឲ្យខ្លាំងយើងនឹងស្រូបទាញរបស់នោះមកខ្លាំងដែរបើគិតតិចកម្លាំងស្រូបក៏តិចបើគិតបដោតឲ្យខ្លាំងកម្លាំងស្រូបនោះខ្លាំងឆាប់បានបើថាឆាប់បានមែនតើគឺថាមួយថ្ងៃមួយថ្ងៃគិតឲ្យខ្លាំងស្រូបបានលឿនលោកតារាហើយលោករាមមានប្រសាសន៍ថាបើយើងគិតតែរឿងមិនល្អវាស្រូបអាមិនល្អមកចុះបើគិតតែរឿងល្អស្រូបរបស់ល្អមកអញ្ចឹងសូមជួយផ្ដល់យោបល់មើលតើយើងធ្វើម៉េចកុំឲ្យយើងស្រូបរបស់មិនល្អមកបាទស្រូបក៏ល្អមកបានដែរបាទនៅវគ្គមុននេះខ្ញុំនិយាយថាចូលបង្វឹកខួរក្បាលរបស់យើងនេះបាទឲ្យរៀនផ្ដោតទៅលើតែអ្វីដែលយើងចង់បានបាទហ្នឹងហើយពីព្រោះអ្វីដែលយើងផ្ដោតយើងទទួលបានយើងកាន់តែឃើញវាកាន់តែទទួលបានកើនឡើងកើនឡើងកើនឡើងបាទកុំផ្ដោតទៅលើអ្វីដែលយើងអត់ចង់បានមនុស្សជាច្រើនអ្នកអត់យល់អំពីគោលការណ៍ហ្នឹងជួនលោកជួនធូបាទមនុស្សជាច្រើនអ្នកប្រាថ្នាចង់មានបាទប៉ុន្តែរាល់ថ្ងៃនេះចំណាយពេលវេលាជាច្រើនព្រួយកុំព្រួយបារម្ភខ្វល់ខ្វាយពីរឿងខ្វះខាតពីរឿងលំបាកពីរឿងអត់ពីរឿងភាពក្រពីរឿងបញ្ហាហើយគាត់ប្រាប់ថានរណាណាក៏ចង់មានដែរប៉ុន្តែខ្ញុំខ្វល់អំពីភាពក្រីក្ររបស់ខ្ញុំនេះនេះអាកន្លែងនេះខ្ញុំចង់និយាយថាកុំផ្ដោតទៅលើអ្វីដែលយើងអត់ចង់បានសួរថាឥឡូវឧទាហរណ៍ថាអីគេដែលយើងអត់ចង់បានយើងអត់ចង់ក្រយើងអត់ចង់លំបាកយើងអត់ចង់ជួបបញ្ហាយើងអត់ចង់ស្មុគស្មាញយើងអត់ចង់បាក់ទឹកចិត្តយើងអត់ចង់បរាជ័យអញ្ចឹងមនុស្សជាច្រើនអ្នកគឺល្អូលតំចំពោះអ្វីដែលខ្លួនឯងអត់ចង់បានដោយទៀមទានៅអ្វីដែលយើងចង់បានប៉ុន្តែការផ្ដោតរបស់ខួរក្បាលរបស់គាត់ផ្ដោតទៅលើតែបញ្ហាអញ្ចឹងអាចកំបាំងកន្លែងហ្នឹងឥទ្ធិពលកន្លែងហ្នឹងគឺអ្វីដែលយើងផ្ដោតវាកាន់តែរីកអ្វីក៏ដោយដែលយើងផ្ដោតវាកាន់តែរីកអញ្ចឹងបើសិនណាជាយើងផ្ដោតទៅលើអ្វីដែលយើងអត់ចង់បានអ្វីដែលយើងអត់ចង់បាននេះវាកាន់តែរីកថែមទៀតលោកបាទបាទកាន់តែរីកថែមទៀតកាន់តែរីកថែមទៀតបាទដូចមានលោកលោកស្រីថ្លាដែរជួបប្រទេសថាមានថ្ងៃណានោះដែលលោកស្រីចង់ចាំនៅក្នុងជីវិតអតីតកាលកន្លងមកគឺពេលដែលយើងជួបបញ្ហាអ្វីមួយហើយយើងផ្ដោតទៅលើបញ្ហាហ្នឹងជួនកាលមួយថ្ងៃហ្នឹងលោកលោកស្រីជួបតែបញ្ហាហ្នឹងទេជួបតែបញ្ហាបាទប៉ុន្តែថ្ងៃខ្លះលោកលោកស្រីងើបពីគេងឡើងមកមានអារម្មណ៍ស្រស់ស្រាយមានសេចក្តីសប្បាយចិត្តក្នុងខ្លួនហើយគិតល្អគិតអ្វីបាទត្រូវយើងមានអារម្មណ៍ថាយើងឃើញតែឱកាសដូចជាមានទទួលបានលទ្ធផលបាទសម្រាប់ជោគជ័យប្រតិកលាគ្នាប្រតិកលាគ្នាបាទហេតុអីកន្លែងអានេះមិនមែនកើតឡើងដោយចៃដន្យទេលោកលោកស្រីលោកលោកស្រីត្រូវចងចាំថាខួរក្បាលរបស់មនុស្សយើងនេះគឺឃើញអាចធ្វើឲ្យយើងឃើញជួបប្រទះតែអ្វីដែលយើងចង់ឃើញបាទជួបឲ្យយើងឃើញឲ្យយើងទទួលបានតែអ្វីដែលយើងចង់ឃើញដែលយើងត្រូវបានបណ្ដោះខួរក្បាលរបស់យើងឲ្យឃើញអ្វីដែលយើងអត់ចង់ឃើញគឺវាអត់ឃើញប៉ុន្តែអ្វីដែលយើងអត់បានបណ្ដោះឲ្យឃើញនោះមិនមែនមានន័យថាអត់មានប៉ុន្តែយើងអត់បានឃើញពីព្រោះខួរក្បាលរបស់យើងផ្ដោតទៅលើតែអ្វីដែលយើងត្រូវបានផ្ដោតតែប៉ុណ្ណោះឯងដូច្នេះហើយនេះជំនួសឲ្យផ្ដោតទៅលើអ្វីដែលយើងអត់ចង់បាននេះគឺយើងត្រូវបង្វឹកខួរក្បាលរបស់យើងកុំគិតពីបញ្ហានោះគឺផ្ដោតតែទៅលើអ្វីដែលយើងចង់បានអ្វីដែលយើងចង់បានអីយើងចង់បានមានការងារធ្វើយើងចង់មានឱកាសល្អរកប្រាក់ចំណូលយើងចង់មានអតិថិជនច្រើនយើងចង់អីយើងចង់អាជីវកម្មរបស់យើងរីកចម្រើនយើងចង់មានសេចក្តីសុខចង់មានតំណែងល្អជាមួយអ្នកដទៃយើងផ្ដោតតែទៅលើអាហ្នឹងបានហើយទោះបីថាពេលនេះដំណាក់កាលដំបូងវាជាក្រន្តជាការបង្វឹកខួរក្បាលរបស់យើងក៏ដោយយើងអត់ទាន់ទទួលបានពិតប្រាកដនៅក្នុងជាការពិតក៏ដោយតែយើងត្រូវផ្ដោតអាហ្នឹងពីព្រោះអាហ្នឹងវាជាការចាប់ផ្ដើមដំបូងមុនពេលដែលយើងទៅទទួលបានមកជាក់ស្ដែងនៅក្នុងជីវិតរបស់យើងនេះអញ្ចឹងចាប់ផ្ដើមពីការរៀនផ្ដោតរៀនសម័យទៅអ្វីដែលយើងចង់បានសិនលោកជនទូដើម្បីឲ្យលោកលោកស្រីច្បាស់យើងនឹងទៅទៀតទៅលើកុំផ្ដោតទៅលើអ្វីដែលយើងអត់ចង់បានពីព្រោះនៅពេលដែលយើងផ្ដោតលើអ្វីអត់ចង់បាននេះមិនមែនមានន័យថាយើងចង់បានទេឧទាហរណ៍មុននេះខ្ញុំនិយាយថាបើកុំផ្ដោតទៅលើភាពក្របើសិនជាយើងចង់មានផ្ដោតទៅលើភាពមានបាននេះកុំផ្ដោតទៅលើក្រតិចថាអូខ្ញុំអត់ចង់ក្រខ្ញុំអត់ចង់ក្រយើងគិតថាខ្ញុំអត់ចង់ក្រមានន័យថាយើងចង់មានមិនអញ្ចឹងទេបាទប៉ុន្តែខួរក្បាលរបស់យើងការធ្វើការរបស់ខួរក្បាលរបស់យើងអត់អញ្ចឹងទេកាលណាយើងនិយាយអំពីរឿងភាពក្រលំបាកក្រលំបាកខ្ញុំអត់ចង់ក្រខ្ញុំអត់ចង់លំបាកខ្ញុំអត់ចង់ក្រខ្ញុំអត់ចង់លំបាកខួរក្បាលរបស់យើងនេះគិតថាយើងចង់បានអាហ្នឹងអញ្ចឹងខួរក្បាលអត់ស្រូបគឺអនុសម្បញ្ញៈអនុសម្បញ្ញៈបាទខ្ញុំលើកឧទាហរណ៍មួយពេលដែលលោកលោកស្រីចូលទៅភោជនីយដ្ឋានបាទភោជនីយដ្ឋានចូលទៅពុកអង្គុយតុពុកអ្នកបម្រើចូលមកសួរថាលោកចង់ញ៉ាំអីចង់បានអីបាទ
យើងដែលប្រាប់ឯថាខ្ញុំអត់ចង់ញ៉ាំសឡមជូរខ្ញុំអត់ចង់ញ៉ាំឆាតកួនខ្ញុំអត់ចង់ញ៉ាំនេះខ្ញុំអត់ចង់ញ៉ាំនោះយើងនៅពេលដែលយើងរៀបរាប់អ្វីដែលយើងអត់ចង់បានសំនួរសួរថាយើងបានអ្វីដែលយើងចង់បានអត់ទេអត់ទេបាទយើងតែប្រាប់ថាខ្ញុំចង់ញ៉ាំអីចង់ញ៉ាំអីរបស់ដែលយើងចង់ញ៉ាំបានចង់ភើគេចាញ់មកហើយបានបាទចង់ភើគេចាញ់មកហ្នឹងហើយបានដូចគ្នាចឹងនៅក្នុងចក្រវាលរបស់យើងហ្នឹងលោកគ្រូបាទតាមក្រមអធិពលនៃច្បាប់នៃសកាស្រូបទាញឬហៅថា the law of attraction ហ្នឹងច្បាប់នៃទំនាញហ្នឹងគឺចែងថាឲ្យយើងបង្វឹកខួរក្បាលរបស់យើងនេះបដោតទៅលើតែអ្វីដែលយើងចង់បានបាទអញ្ចឹងយើងកុំប្រើពាក្យថាកុំអីសោះកុំអីសោះយើងកុំប្រើពាក្យហ្នឹងយើងត្រូវប្រើពាក្យថាទៅផ្លូវវិជ្ជមានវិញថាបានមានអីកុំឲ្យមានពាក្យកុំនៅពីមុខអីសោះទោះបីថាជាទោះបីថាចាប់ផ្ដើមដំបូងឡើងធ្វើពុតជាក៏ដោយធ្វើពុតបាទធ្វើពុតជាក៏ដោយនេះវាជាដំណាក់កាលនៃការបង្វឹកខួរក្បាលរបស់យើងឲ្យបដោតឲ្យរកមើលនៅឱកាសនៅធនធាននៅអវ័យដែលខាងក្រៅនេះដែលអាចធ្វើឲ្យយើងសម្រេចឲ្យគោលដៅរបស់យើងបង្វឹកខួរក្បាលរបស់យើងឲ្យរកកន្លែងហ្នឹងនេះគឺជាអតិពលមួយដែលអាចធ្វើឲ្យគោលដៅរបស់យើងហ្នឹងคล้ายទៅជាការពិតលឿនជាងអវ័យដែលយើងធ្លាប់ចេះធ្លាប់ដឹងពីមុនមកអូអញ្ចឹងខ្ញុំនឹកឃើញពាក្យមកឃ្លាគេនិយាយណាបាទគេនិយាយថាអឺខ្ញុំក្រដោយសារខ្ញុំមានកូនច្រើនអញ្ចឹងណាគាត់និយាយអញ្ចឹងសម្ម្នាក់ទៀតថាណែកុំនិយាយអញ្ចឹងនិយាយអញ្ចឹងវាអត់ល្អទេបាទត្រូវនិយាយថាខ្ញុំត្រូវតែមានលុយច្រើនព្រោះខ្ញុំមានកូនច្រើនអញ្ចឹងអានឹងវាតាក់ទងគ្នាយ៉ាងម៉េចទៅបាទអឺជាអ្វីដែលវាស៊ីគ្នាជាមួយនឹងគោលការណ៍ដែលខ្ញុំចែកចាយអំបញ្មិញដែរបាទយើងខ្ញុំយើងនិយាយយើងអត់ឲ្យយល់ថាអវិជ្ជមាននេះបាទបាទគឺយើងត្រូវតែមានបាទពីព្រោះជួនកាលទៅយើងនិយាយថាខ្ញុំជៀសវាងធ្វើហ្នឹងដើម្បីជៀសវាងនៅកុំឲ្យមានបញ្ហាកុំឲ្យធ្លាក់ខ្លួនក្រកុំឲ្យខ្វះខាតប៉ុន្តែមិនមែនមានន័យថាយើងមានឯណាបាទហេតុអីយើងមិនបដោតទៅលើធ្វើអ្វីដែលខ្ញុំត្រូវតែមានបាទខ្ញុំត្រូវតែមានលុយច្រើនខ្ញុំត្រូវតែមានអ្វីខ្ញុំត្រូវតែមានរបស់ដែលខ្ញុំចង់បានគិតទៅរឿងអញ្ចឹងរហូតជឿជាក់រហូតលោកលោកស្រីត្រូវចង់ចាំថាការធ្វើការរបស់ប្រព័ន្ធខួរក្បាលរបស់យើងមួយផ្នែកដែលហៅថាអនុសម្បញ្ញៈហ្នឹងបាទគឺផ្នែកហ្នឹងមួយគឺផ្នែកហ្នឹងវាអត់អាចចែកដាច់ថាអ្វីคล้ายคล้ายអ្វីមែនតើនោះទេបាទដរាបណាយើងគិតយើងសម័យយើងនិយាយវាទទួលយកជាការពិតហើយវានឹងជំរុញឲ្យយើងមានអារម្មណ៍វានឹងនាំផ្លូវយើងបង្ហាញយើងអ្វីដែលយើងនិយាយដដែលហ្នឹងឯងបាទឥឡូវលោកតារាឥឡូវឧបមាថាបងប្អូនកំពុងមើលទស្សនានេះផ្សាយផ្ទាល់នេះសាប់គាត់មើលហើយគាត់មានអារម្មណ៍ថាដូចមិនជឿវាមិនទៅរួចទេបាទអញ្ចឹងដល់គាត់គិតអញ្ចឹងលោកតារាឆ្លើយយ៉ាងម៉េចវិញទៅបាទគាត់សិនគាត់គិតអញ្ចឹងខ្ញុំអត់មានអីដែលត្រូវហេនៅក្នុងលក្ខណៈវិទ្យាសាស្ត្រយើងពួកនិយាយគ្នានេះបាទបាទខ្ញុំអត់មានអីដែលឆ្ងល់ទេដែលថាគាត់គិតអញ្ចឹងពីព្រោះខ្ញុំរំពឹងទុកទៅហើយថាមនុស្សភាគច្រើនគឺនឹងប្រឆាំងចំពោះទ្រឹស្ដីដែលខ្ញុំកំពុងនិយាយប៉ុន្តែលោកជុនធូនៅក្នុងការកំណត់គោលដៅនៅក្នុងជំហានទី3ដែលខ្ញុំប្រាប់ថាពាក់ព័ន្ធទៅនឹងជំនឿបាទពាក់ព័ន្ធទៅនឹងជំនឿត្រូវតែមានជំនឿចិត្តខ្លួនឯងអញ្ចឹងសូម្បីតែគាត់កំពុងស្ដាប់គាត់ចង់សម្រេចគោលដៅប៉ុន្តែអត់មានអត់មានទៅលើអ្វីដែលខ្ញុំបកស្រាយអានោះវាពាក់ព័ន្ធគ្នាលោកជុនពាក់ព័ន្ធនឹងជំនឿបាទបាទអញ្ចឹងមិនថាកំណត់គោលដៅហើយมันមានជំនឿលើខ្លួនឯងមែនលើខ្លួនឯងដូចខ្ញុំគិតថាបងប្អូនដែលកំពុងទស្សនាហ្នឹងគាត់មានគោលដៅផ្សេងគ្នាអញ្ចឹងណាបាទគោលដៅប៉ុន្តែមានខ្លះមានគោលដៅទូចខ្លះមានគោលដៅធំអញ្ចឹងណាហើយចុះលោកតារាជួយឲ្យយោបល់មើលតើគួរគាត់គិតឲ្យធំឬក៏គិតទូចបានហើយសម្រាប់សមត្ថភាពដែលគួរក្បាលរបស់មនុស្សយើងអាចសម្រេចបានហ្នឹងគឺអត់ពាក់ព័ន្ធទៅនឹងទំហំនៃគោលដៅហ្នឹងធំឬតូចនោះទេគឺมันកំណត់នោះទេអ្វីក៏ដែលយើងចង់បានគ្រាន់តែថាលោកស្រីទៅយល់ថាត្រូវយល់អំពីច្បាប់មួយទៀតដែលជាច្បាប់នៃការកកើតឡើងគេនិយាយថាគ្រប់គោលដៅនីមួយៗហ្នឹងវាប្រៀបបានទៅនឹងក្របពូជអញ្ចឹងបាទប្រៀបបានទៅនឹងក្របពូជអញ្ចឹងគ្រប់អញ្ចឹងក្របពូជនីមួយៗនេះវាត្រូវការរយៈពេលវានៃការទើបតែវាអាចលូតលាស់ឲ្យពេញជារូបរាងបានអញ្ចឹងបើសិនជាគោលដៅរបស់យើងវាតូចអញ្ចឹងយើងត្រូវការរយៈពេលខ្លីយើងត្រូវការនៅធម្មពលត្រូវការនៅកម្លាំងត្រូវការនៅសមត្ថភាពរបស់យើងបញ្ចេញហ្នឹងគឺវាទៅតាមស៊ីគ្នាប៉ុណ្ណឹងប៉ុន្តែបើសិនជាគោលដៅរបស់យើងធំក៏យើងត្រូវការរយៈពេលវាយូរអង្វែងហើយនឹងត្រូវការសមត្ថភាពនិងធម៌ពលធនធានទាំងឡាយដែលយើងយកមកប្រើប្រាស់ដើម្បីធ្វើឲ្យគោលដៅរបស់យើងនេះខ្លាយជាការពិតនេះទៅតាមហ្នឹងអញ្ចឹងវាសមាមាត្រទៅនឹងគ្នាគ្មានគោលដៅណាមួយដែលថាធំគោលដៅណាមួយតូចមនុស្សយើងតែយើងកំណត់កន្លែងហ្នឹងយកជន់ធូបាទមនុស្សយើងតែយើងកំណត់ថាហ្នឹងតូចហ្នឹងធំបាទដូចកម្រិតនៃការចាយវាលុយកាក់អ្នកខ្លះត្រឹម5ដុល្លារគាត់គិតច្រើនខ្លះត្រឹម20ដុល្លារអាវមួយ20ដុល្លារគាត់ថាថ្លៃអ្នកខ្លះទិញអាវមួយ100ដុល្លារគាត់ថាហ្នឹងថោក
អានឹងថោអញ្ចឹងវាមិនមែនទៅលើចំនួនតែទៅលើកម្រិតនៃភាពជឿជាក់របស់ភាពជឿជាក់របស់មនុស្សយើងរបស់ផ្នត់កម្រិតរបស់មនុស្សយើងរៀងរហូតដែលយើងត្រូវបន្តអភិវឌ្ឍខ្លួនឯងបង្វឹកតទៅទៀតនឹងឯងបាទអរគុណលោកតារាច្បាប់អន្តពលនៃច្បាប់ស្រូបទាញបាទនឹងនេះគឺថាវាជារឿងអាចកំបាំងមួយឬអាចកំបាំងបាទឬអាចកំបាំងដែលលោកតារាជឿប្រមាណ100និយាយខ្លួនឯងហ្នឹងបាទជឿប្រមាណ100ដែរខ្ញុំប្រុសប្រាតាំងពី2006មកអញ្ចឹងហើយខ្ញុំ2006រហូតដល់ពេលនេះខ្ញុំសម្រេចគោលដៅក្នុងជីវិតរបស់ខ្ញុំបានយ៉ាងច្រើនបានយ៉ាងច្រើនលោកជឿទូគិតមើលថាខ្ញុំជឿប្រមាណ100បើសិនអត់ជឿមិនមានសេចក្តីក្លាហានឬក៏មុតមាំក្នុងការមកបកស្រាយមនុស្សរាប់ម៉ឺនតាមរយៈ CNC ទេណាបាទអញ្ចឹងរបស់ហ្នឹងគឺរបស់ពុតណារបស់ហ្នឹងពុតជាមានគុណភាពខ្ញុំនិយាយវាមិនមែនតែជាទ្រឹស្ដីរបស់ខ្ញុំណាលោកជឿទូនៅក្នុងសភៅជាប្រវត្តិសាស្ត្រដែលអ្នកប្រាជ្ញអ្នកចិត្តសាស្ត្រទស្សនវិទូធំៗនៅលើពិភពលោកដែលគេចងក្រងមកនៅក្នុងសភៅជាច្រើនខ្ញុំជឿថាលោកលោកស្រីដែលកំពុងតាមដានស្ដាប់ខ្ញុំអត្ថាធិប្បាយនេះក៏ធ្លាប់អានសភៅគាត់នៅពេលដែលខ្ញុំនិយាយគាត់ថាអូខ្ញុំធ្លាប់អានសភៅហ្នឹងខ្ញុំមាននៅក្នុងសភៅហ្នឹងអាចប្រាប់ឈ្មោះសភៅបានទេបាទពាក់ព័ន្ធទៅនឹងការធ្វើការរបស់គូក្បាលរបស់យើងឬច្បាប់នៃទំនាញស្រុកទាញបើសិនណាជាយើងលោកលោកស្រីប្រើកុំព្យូទ័រប្រើអ៊ីនធឺណិត search the law of attraction យើងនឹងមានឯកសារទាំងអស់នោះជាច្រើនជាច្រើនដែលនិយាយអំពីគូក្បាលរបស់យើងប៉ុន្តែមនុស្សភាគច្រើនធ្លាប់អានប៉ុន្តែអត់ជឿអានហើយអត់ជឿប៉ុន្តែសំខាន់មួយទៀតក៏អត់ដឹងថាយកមកប្រើប្រាស់យ៉ាងម៉េចយកមកប្រើប្រាស់របៀបម៉េចបាទអញ្ចឹងរបស់របរមានច្រើនណាស់គ្រឿងផ្សំប៉ុន្តែយើងអត់ចេះស្លអត់ចេះអត់ចេះយកប្រើប្រាស់វាមកធ្វើជាគ្រឿងដើម្បីស្លដើម្បីប្រើជាប្រយោជន៍បានបាទអរគុណលោកតារាបាទដែលបានចែកម្លែកនៅអត្តពលនៃច្បាប់តាក់ទាញហើយពេលបច្ចុប្បន្ននេះខ្ញុំក៏កំពុងតែចាប់ផ្ដើមប្រើប្រាស់ច្បាប់នឹងដែរបាទហើយថ្ងៃនេះក៏កាន់តែច្បាស់ថែមទៀតដោយសារលោកតារាបានយកមកចែកចាយហើយសម្រាប់ពេលនេះសូមថ្លែងអរគុណលោកតារាសាជាថ្មីក៏ដូចជាបងប្អូនទស្សនិកជនគឺថាអ្វីដែលកំពុងតែគិតថាមិនជឿនឹងគឺថាត្រូវផ្លាស់ប្ដូរមកជំនឿចិត្តលើខ្លួនឯងវិញទើបគោលដៅរបស់ខ្លួននឹងឆាប់បានសម្រេចមុនស្ដាយក្រោយនៅក្នុងជាតិនេះបាទសម្រាប់ពេលនេះយើងខ្ញុំទាំងពីរលាក់សូមជម្រាបតែប៉ុណ្ណេះ